ផ្លែភ្នែកទៀតហើយបងប្អូនប្រិមិត្តសប្តាហ៍នេះសង្វៀនធីវីខេដែលសហការជាមួយនឹងគ្រុឌគុណខ្មែរបាទអត់មានផ្ទះលេខ 2 ចូលរួមទេបងប្អូនប្រិមិត្តត្រៀមខ្លួនហើយឬនៅបងប្អូនអ្នកខេត្តបន្ទាយមានជ័យចាំទទួលសង្វៀនគ្រុឌគុណខ្មែរផងណាមើលទៅដៃគូសប្តាហ៍នេះបងប្អូននឹងញាក់ភ្នែកហើយគឺអត់មានផ្ទះលេខ 2ចូលរួមទេបាទស្វាគមន៍បងប្អូនប្រិមិត្តមកកម្មវិធីព័ត៌មានប្រដាល់គុណខ្មែរបាទបងប្អូនប្រិមិត្ត
Brazil chia đa bóng ông đầy mất. Chẳng cả chạy đồng lệ cho mỗi nước xung bá của nhánh cơ xông chọc tầm này ở quân chán chung điệp liệt.